បងនិយាយថាខាងបាយមាន Alphard ឆ្នាំខ្ពស់ត្រឹម015អីតម្លៃខ្ទង់30000ជាងអីបង ឆ្នាំ015តម្លៃ30000ជាងមែន ហ្នឹងហើយ មានតាបង ចុះមានណា មាន តែសុំបញ្ជាក់មិនមែនតម្លៃចូលរួមបងមលុះណាតម្លៃទិញលុយសុទ្ធណា ខ្ញុំបញ្ជាក់តម្លៃនេះតម្លៃទិញលុយសុទ្ធហ្មងមិនមែនតម្លៃចូលរួមមុនហើយក៏មិនមែនតម្លៃបង់រំលោះដែរតម្លៃនេះកាន់លុយ30000ជាងមកដកឡានទៅហ្មង 015 30000ជាងមកដល់ឡានទៅ ហ្នឹងហើយ015កាន់លុយតែ30000ជាងឯង30000បន្តិចឯងបងមកដកឡានទៅហ្មងហើយមួយគ្រឿងហ្នឹងបាន option full ពេញណែនបបហ្មងអូតូ3បើកកាបូ2តង់ មកស្រឡាញ់ option ទៀតបងណា ពណ៌អស់ហើយមួយគ្រឿងហ្នឹងពណ៌ខ្មៅក្នុងខ្មៅក្រៅហ៎បងនេះមួយគ្រឿងនេះ អាបងអានេះដូចឆ្នាំទៀតទៅបង ហឹមបងមូលហេតុដែលខាងខ្ញុំលក់តែ30000ជាងឆ្នាំ015ដោយសារមួយគ្រឿងនេះជាប្រភេទ Alphard ឆ្នាំ015ដើមឆ្នាំអត់ទាន់ដូររូបរាង អូ តែខ្ញុំបញ្ជាក់បងតិចណាបើបងចង់បាន Alphard ឆ្នាំ015ដូររាងហើយក៏ខ្ញុំមានដែរតម្លៃលើនឹងតិចតួចទេនេះបងតម្លៃ40000ជាង40000ជាងឯងអញ្ចឹងបើបងចង់បានផែនឡានមិនថា option បែបម៉េចអតាបែបម៉េចអីបែបម៉េចគឺយើងមានទាំងអស់អញ្ចឹងសម្រាប់បងបងដែលចង់បានផែនឡានដែលស្អាតស្អាតគុណភាពល្អមានការធានាច្បាស់លាស់ជាប្រភេទផែនឡាន Grade A អត់បុកអត់កាត់តស្ងប់បដូរពណ៌លេចទឹកអត់ច្រែះបានណាបងបងអាចតាក់ទងមកកាន់បងបានសម្រាប់ទីតាំងបងប្អូនស្ថិតនៅលើផ្លូវ598ឈាននៅលបងតែចដំជាសភារាតែម្ដងបងចង់ច្បាស់ពីព័ត៌មានលម្អិតបងចង់ច្បាស់ពីតម្លៃឡានបងបងអាចតាក់ទងមកកាន់លេខទូរស័ព្ទរបស់បងតឬមួយក៏អញ្ជើញមកដល់ទីតាំងបងនឹងមានតម្លៃល្អគិតជូនបង bye bye។